បាទសួស្តីពួកម៉ែបងប្អូនបាទបាទបងប្អូនយើងដាក់ទឹកកកវាឲ្យវាសន្លប់បងប្អូនព្រោះយើងយកវាសម្អាតវាដុសកែលអីដាក់វាសន្លប់សិនដុសកែលវាស្អាតបងប្អូនទោះយើងហូបអីទៅកុំឲ្យថាមិនស្អាតវ៉ៃស្អីចេះបែចេះដុសថ្មិញចេះដុសថ្មិញស្រួលបងប្អូនយើងដាក់ក្រាំទឹកកកចឹងបងបងប្អូនដល់តែកាប់តកស្រួលវាអត់មានរើព្រះថ្ងៃវាសន្លប់អស់ចឹងស្រួលដល់ក្អែងមកដាំក្តាមខ្លាញ់ណាមកទៅគួរចង់ហូបនឹងខ្លាញ់ខ្លាញ់ដល់ខ្លាញ់ទំនងណាបានឆ្ងាញ់មាត់រងថ្ងៃបាទបងប្អូនឥឡូវចាប់ដើមបុកគ្រឿងឲ្យបាទដៃនឹងខ្ទឹមខ្ទឹមមកទៀតទេខ្ទឹមហើយមកដេញទៀតដេញតិចមៀតចូលទាំងអស់ត្រង់ទៅបុកតែម្ដងបាត់បុកគ្រឿងបងប្អូន